Đại tích kích nó ok wow lôi vậy nè anh đi cà phê à? Lúc có đặt mây rồi nè. ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាវិលមកកាន់ channel នាងខ្ញុំថ្ងៃនេះនាងខ្ញុំមកខេត្តសៀមរាបចាហើយព្រលឹមឡើងអញ្ចឹងក៏ឆ្លៀតពេលហាត់ប្រាណគឺថាអត់បានទៅជីមទេគឺមកហែលទឹកលេងអញ្ចឹងពុកម៉ែបងប្អូនបើសិនជាចង់រៀនហែលទឹកដូចជារៀនហែលផ្កាប់ឬក៏ហែលផ្កាក៏សូមអញ្ជើញតាមដានទស្សនាវីដេអូនាងខ្ញុំដូចតទៅ Hello guys, good morning everybody. Anybody like to swim? You can enjoy the video with us. So wake up in the morning. Actually, I have to do exercise about 1 hour. But when I'm travel, I cannot do any exercise. So I choose like a swimming for to do my exercise. And if anybody like to swim, okay, learn how to swim with us. You can watch this video that I can floating my body on the water and swim. Yeah, but I'm not really swim well, but I can swim. Like I like it for my exercise, and then I gonna have breakfast. So hope you guys enjoy it. Okay, you can watch it, and you want to learn how to swim, you can enjoy swim with us. ចាពុកម៉ាក់បងប្អូនជាទូទៅនាងខ្ញុំចូលចិត្តមកលេងខេត្តសៀមរាបខ្លាំងណាស់ដោយសារតែ relax ហើយមានកន្លែងទស្សនាជាច្រើនដូចជារមណីយដ្ឋានបែបវប្បធម៌ចាប្រាសាទបុរាណខ្មែរជាច្រើនដែលនាងខ្ញុំពេញចិត្តហើយស្រឡាញ់ជាទីបំផុតអញ្ចឹងចូលចិត្តមកលេងនៅខេត្តសៀមរាបអញ្ចឹងហើយតែនៅសៀមរាបគឺច្រើនហើយក៏តម្លៃក៏សមរម្យដែរដោយសារតែដូចថាវាអាស្រ័យទៅខែ low season ឬក៏ high season តែប៉ុណ្្នឹងឯងចា So the price of the room in the Siem Reap is depend on the high season and low season is not the same price. Anybody you can select whatever you like and at the booking.com or another app website. ចានេះខ្ញុំមិនជាបកាយហែលទឹកទេពុកម៉ែបងប្អូនគ្រាន់តែហ៊ានរៀនហែលទឹកអញ្ចឹងក៏អាចហែលបានអញ្ចឹងណាក៏ទុកចិត្តទុកជា exercise ដ៏ល្អមែនតែនសម្រាប់សុខភាពរបស់យើងដូចជាពេលខ្លះដូចជាពុកម៉ែបងប្អូនមួយចំនួនដែលគាត់មានការឈឺខ្នងឈឺចង្កេះអីចឹងគេឲ្យយើងហែលទឹកមានក្បាច់ជាច្រើនដែល support ចំពោះរាងកាយរបស់យើងចាហើយនាងខ្ញុំជ្រើសរើសរំហាត់ប្រាណព្រោះតាំងពីនាងខ្ញុំហាត់ប្រាណមកមានអារម្មណ៍ថាសុខភាពយើងក៏ល្អប្រសើរជាងមុនអញ្ចឹងណាហើយokay anybody you like to swim some of my friends say that when I swimming like a mermaid okay it's a good word I accept it
ចាពុកម៉ែបងប្អូនទាំងអស់គ្នាបន្ទាប់ពីហាត់ប្រាណហត់ហើយឥឡូវនេះគឺដល់ពេលស្រស់ស្រូបអាហារពេលព្រឹកតោះទៅស្រស់ស្រូបអាហារពេលព្រឹកទាំងអស់គ្នាអរគុណពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូនាងខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ចាអរគុណច្រើនជួបនៅវីដេអូក្រោយៗទៀត Okay guys, thank you so much for spending your awesome time watching. See you my next upload. Bye.